chùm rồi cụ pet lên vẽ chai dân món miền ban rin là bịp vẽ miền ban rin bị chi vẽ pet đó là cụ ban mà thua cao vẽ nghĩa không phải chạy cái tê ban nắng hay sách mà nưa pre mất hay trường con đấy kêu thằng này cho đọc bên chân tới việc bay chẳng có thua cao ipad khang pre trái nhá thua cao vẽ từ bố nó cái son giá thà thương mất vẽ hói từ từ ao thua cao đào ban mà thế nhá không và tay và tôi bị vẽ tới miền nắng không phải chạy tê thầu đọc pi đòn lực tì mũi nó đặt đây lực đòn lại này nè đòn nắng em không bà đọc bên lực tì pi nó thua cao vẽ mà đông tiết giờ đây cái này từ nắng tránh hả có cái thua cao đọ cái này đi chơi tiền đọc lại nè đọc lại đi tranh tiền đọc phải đọ tới miền nắng còn ăn miền này tôi bảo lấy đi đây chúng ta tới chuông màu bờ hiền ta đang ăn chơi cho nó từ chuông chư nâng nâng cả màu đó phải là ca rạ con bẹp nâng à con ban chi diêm từ mưa cái lạnh bẹp để con bẹp mà đầu tiên là hàng bẹp bẹp trai nhá đó bắt tẹt thong tam lấy tem trầu ấy chồng hay đọc bên chân con thật cật mày hay đọc bên tới cái lạnh xén cái than tới tạt sốt mà thua cặp chi ba lang bình bàm chân tới ai nâng ở pika chương mặt hàng nâng này bà thời ta cặp chơi này ở bên chân con bên cặp phơi slon slon sang bên tên và chạy cho ban tịnh mới ở hai chân con đằng cái lô con to trâu cái lạnh nâng khâu tiên á ta bẹp đã bài ban bẹp nâng à chia pet ấy hai nơi cái lạnh tận á sân cắt ấy đầm bòn à pet nơi lơ chơi lên của muốiตัวมุกฟ้าเป็นจ้างสระมุกกระโปรงไข่กระดาษมั้ง จัง บ้านbắt chập bắn bắt rồi bà บัดมุกบัดอะไร lấy tay trâu rồi mình trâu อัดโจลมั้ง chùm mà chơi bong tụi bông nói nâng bài phèo nhóm nâng tham bài mấy cú thằng chả ra cho hai tụi ai clinic nơi pet na cái thua cao vẽ cắt không phải chạy cái tên là bếp na là bếp này mà bong bài chui chùm bếp nam cho ba tiếng mà bong បាទបងខ្ញុំចេញមកធ្វើការចឹងមកក៏គ្រោះថ្នាក់តាមផ្លូវដងតោនៅចិត្តពេទ្យសម្រាប់ជាបាលប្រេងចាញ់ហ្នឹងបងហើយក៏ខ្ញុំតែហៅគ្នាខ្ញុំដែរនៅផ្ទះមកជួយលើកទៅពេទ្យហ្នឹងសម្រាប់នៅហ្នឹងចឹងបង ហើយមុននៅក្នុងការបាយសម្រាប់ចិត្តក្នុងការវះកាត់ហ្នឹងតើគ្រូពេទ្យគេមានបានបញ្ជាក់បាយគោលការណ៍ច្បាស់លាស់ទេធានាអះអាងច្បាស់ទេថាក្នុងការវះកាត់ហ្នឹងគឺអាចធានាដូចដើមឬមកក៏នៅពេលដែលវះកាត់ហើយមានអាការៈបែបណាហើយស្ថានភាពរបៀបម៉េចណាបងមុននឹងយើងវះកាត់យើងបានបញ្ជាក់ជាមួយពេទ្យថាយើងវះកាត់ហើយអាចដើរបានធម្មតាអត់ពេទ្យគាត់ធានាថាអត់អីទេវាហើយយើងអាចធម្មតាដើរបានធម្មតាអត់វែងខ្លីទេជើងហ្នឹងហើយដល់ពេលជាក់ស្ដែងជើងវះខុសនឹង2ដងហើយនឹងឈឺរហូត ខុសពីដង បាទ ងាប់ហើយពេទ្យទៅរៀននៅរបៀបវះកាត់នៅតាណាមិនក៏វះចេះតែខុសចឹងលេងវះខុសរហូតដល់2ដងហើយសាច់មនុស្សណាហើយខុស2ដងឥឡូវមិនដែរត្រូវវិញអត់ និយាយទៅខុសលើកទី1ហ្នឹងវាកលដាក់ដៃវែងពេកកលអង្គុញជើងអញ្ចឹងទៅខ្ញុំបត់អត់កើតទេឈឺដល់ពេលអញ្ចឹងទៅខ្ញុំឲ្យម្ដាយខ្ញុំយកមកពេទ្យថតឲ្យវាម្ដងទៀតគាត់កាត់ដៃនឹងចោលហើយកុំឲ្យកលវាអត់កលមែនដល់ពេលហើយគាត់មកដកប្រឡងដែលយើងចាប់នៅជាប់ផ្លូវហ្នឹងដើម្បីយើងទប់គាត់ដកចាញ់ដល់ពេលដកចាញ់ទៅខ្ញុំអត់មានអីទប់ចម្រឹងយើងដើរទៅដៃប៉ះឈឺរហូតអញ្ចឹងឥឡូវសរុបជារួមមកហ្នឹងគឺ2ដងដែលខុសបច្ចេកទេសមកគឺនៅតែអត់បានផលតដែរមានតែលើសដើមទៀតបាទអាហ្នឹងយកដឹងថាខុសបច្ចេកទេសមិនខុសតែសំខាន់វាហើយនៅតែឈឺអាហ្នឹងដូចខុសហ្នឹងបើយើងឈឺរហូតហើយចុះបន្ទាប់ពីបាយឃើញថាយើងទៅវះកាត់រួចវាអត់បានផលហើយវានៅតែឈឺវានៅតែដើមកើតអញ្ចឹងបាយមានបានទៅរកពេទ្យឬក៏តំណទៅកន្លែងពេទ្យដែលបាយធ្វើការវះហ្នឹងអត់ខ្ញុំបានមុនបងតាក់តងទៅពេទ្យតែតាក់តងអត់បានបងតាក់តងអត់ចូលហើយក៏សម្រេចចិត្តទៅដល់ពេទ្យបិទទ្វារហ្នឹងបងគាត់បិទហើយហ្នឹងលើបើកហ្នឹងអញ្ចឹងមានតែស្នើសុំទៅខាងក្រសួងសុខាភិបាលសូមលោកមេតាជួយពិនិត្យមើលកន្លែងមន្ទីរពេទ្យសម្រាប់ព្យាបាលព្រែកអញ្ចាញផងតើហេតុអីបានជាវះកាត់ឲ្យអតិថិជនហើយបែរជាមិនជីហើយខុសបច្ចេកទេសទៀតមិនត្រឹមតែខុសបច្ចេកទេសទេកន្លែងពេទ្យហ្នឹងត្រូវបានបិទទ្វារហើយលេខតែអត់ចូលទាំងអស់បាទបិទឈឹងសូនតែម្ដងអត់ដឹងថាតើគាត់មិនអីយ៉ាម៉ាទេប៉ុន្តែខ្ញុំស្នើសុំនៅក្នុងព័ត៌មាននេះសូមគាត់ជួយបើកលេខទូរស័ព្ទឬក៏ឲ្យក្រុមការងារខាងកន្លែងពេទ្យរបស់គាត់ខាងព្រែកអញ្ចាញជួយតាក់ទងមកបងប្រុសផងតើគួររកនៅដំណោះស្រាយរួមយ៉ាងម៉េចជូនទៅដល់គាត់ខណៈដែលគាត់បានធ្វើការព្យាបាលវះកាត់នៅកន្លែងគ្លីនិកព្រែកអញ្ចាញនេះប៉ុន្តែมันបានផលហើយត្រូវបានឈឺលើដើមបាទវះខុសបច្ចេកទេសរហូតដល់2ដងបងប្អូនគិតមើលហើយសាច់មនុស្សវះកាត់ហ្នឹងមិនធម្មតាទេណាបងអាចបញ្ជាក់ច្បាស់អត់ថាតើរឿងហ្នឹងជារឿងពិតរឿងពិតមករឿងតរឿងពិតហើយចុះប្រសិនបើបងរៀបរាប់ប្រាប់ខ្ញុំនេះមិនមែនជារឿងពិតហើយខាងគេនោះធ្វើការបដិសេធតើបងយល់យ៉ាងដូចម្ដេចខ្ញុំព្រមទទួលមកប្រាប់បងថាមិនពិតហើយខ្ញុំមានក្តាស់វះកាត់lần 2ដងគាត់វះខុសហើយជាក់ស្ដែងជើងខ្ញុំឲ្យគាត់ថតមើលទៅនៅខោចអត់ទាន់តហ្នឹងជើងលឹងស្រត់ហ្នឹងនឹងខោចឹងហើយបន្ទាប់ពីបាយបានធ្វើការវះខុសពេទ្យម្ដងអញ្ចឹងហើយបាយមានបានទៅពិនិត្យពេទ្យផ្សេងនៅខ្ញុំបានទៅពិនិត្យនៅពេទ្យលោកសង្ឃហើយគាត់ថាមិនអាចកែតម្រូវបានអត់មកទៅគាត់ថាអាចកែបានកុំឲ្យទុកយូរពេកបើទុកយូរពេកទៅអាចកែលេខបានអាចខុសពេទ្យរត់គីឡូអត់សូវអស់សេវាច្រើនទេណាបងមិនមកបាយស្រោតទៅមើលតិចទៅអីនៅចាំពេទ្យនោះឲ្យធ្វើការដោះស្រាយឲ្យបាយគីឡូវាយូរហើយបើបាយឃើញខុសបច្ចេកទេសរហូតដល់2ដងហើយបើសិនជាបាយទៅម្ដងទៀតវាខុសម្ដងទៀតមិនចេះរួយខ្ញុំអត់ហ៊ានទៅទេគាត់ថាខ្ញុំចង់គាត់ដោះស្រាយទៅមិនជាថាផ្កាខ្ញុំមើលជំងឺនៅផ្សេងវិញមកហ៊ានលើហ៊ានទៅហ្មង2ដងឲ្យខុសហ្នឹងហើយហ្នឹងហើយខ្ញុំមិនមែនហាម5បាយថាមកឲ្យទៅទៀតទេមិនឲ្យទុកចិត្តគេទេធម្មតាវិជ្ជាជីវៈពេទ្យគេមានរៀងខ្លួនពេលខ្លះវាខុសបច្ចេកទេសបន្តិចតួចមកតែកុំខុសច្រើនពេកសាច់មនុស្សលោកឲ្យលោកមិនមែនដេញណែសាច់មន់សាច់ទាធ្វើតេស្តបានណាមនុស្ស
กลุ่มเลี้ยงสาวจ้ะยังสมประดามตะคางเป็ดคางเป็นจ้าเนี่ยบ่าจังไงบ่าช่วยทัวร์การแต่เนี่ยแต่เรามากอดพ้องดับใบเรานั่นรักสายรุมจุนกอดก็ส้มตะตุ้ยชนะส้มตะคางก็สุ่งสกาไปบ่าส้มเมตาช่วยเป็นนัดมือกระไรมันตีเป็ดสำหรับจีบาเป็นจานมือนี่พ้องถ้าตาหัดไอ้บ้านจีบรรดากอดมาทัวร์การเพียบพนักงานแวกการแต่จนเข้าใจกันเตะเราตอนมาเลิกปีเลิกแบบนั้นบ่าธรรมดาคือเนี่ยชื่อตัวเจี๊ยบ้าเธอการขู่เป็ดดับใบมาทัวร์การสมรู้หรือมือกับเจี๊ยบ้าอะไรบ้านจีใบจีมาทัวร์การเวกให้มันจีให้ว่าเธอจะชื่อเลือกตามไปทีบางคนเป็นมัดเนี่ยมันธรรมดาได้นะแวกเขาปัจจัยกิเตะดาวตะปีดองให้ซัดมันนึกมันซัดมอนซัดเตียแวกเขามันชื่อนะลูกโอ้ยชื่อนะเนี่ยดักได้เลิกตีมวยนึงเลยเลิกดาวตอนไหนก็เลิกตีปีกิทัวร์การแวกดาวได้ยังจังสับไปดาวเป็นจังตัวแวกมีไอ้ต๊บสับดาวเลยปัจจุบันไปได้ไปสร้างบกระบุดาวต้องจัดได้จุงให้มีดาวตะรุยกันให้ดาวปังเนื้อตัวมีชื่อนี่เราไปออมให้เอาไว้ได้กันไรแต่ก่อนทัวร์การแวกกันนั่นคือเนื้อมันตีเป็ดสำหรับจีบ้าเอาไปได้จังให้ก็ส้มตะตุ้ยชนะส้มตะคางกระทรวงสุขภาพเมตาช่วยเป็นนัดเมื่อกันไรเป็ดนั่งพ้องไม่บ้านตื่นจีทัวร์การแวกกันเขาปัจจัยกิเตะจังงอบเอาให้ลูกโอ้ยลูกไอ้ใบมีไอ้ตะตุ้ยชนะส้มตะคางกระทรวงสุขภาพก็ด้วยจีคางมันตีเป็ดสำหรับจีบ้าเป็นจังยังมาท้ายได้บ้างเปล่าเราคือรถผ่านมากดมือเป็นพ้องเอากดช่วยรักษายังพ้องก็บัดเชิงเตะตองก็บ้านตะดอกอะไรก็บัดยังดังเปิงไอ้ได้บ้างเลยนักเตะจอบอะไรมาประมาทโดยบานจะเรียบพาชมบานทัวร์การสมพีกอดหากก็สู้นวมกอดโดยบานจะเรียบในครั้งเล่นในปอร์มินจังจงเป็นอย่างปอร์มินนี่คือมันมีเอาไว้จานที่เอาไว้แต่กอดจังบ้านคือตีมุ้ยซาสมค้างมันตีเป็ดแต่กอดบานทัวร์การไปการให้เข้าไปใจกันเตะบอกเป็ดเนี่ยสมัยทัวร์การช่วยรักษาไอ้กอดจิตถะไปการมาโอ้ไอ้กอดแต่เว้ยเลือกที่ใบกับกอดมีอันตายได้โอ้ปีดองเข้าไปใจกันเตะฮะหนูนี่จีไว้แต่กอดเลือกล้างเมาส์นะจังสึกคำทาค้างเป็ดเป็นจานช่วยทัวร์การบอกสไลด์ปรากฏหรือมือกระรอนในตำนานสไลด์น้ำมุ้ยจูนตะกอดสึกคำทางกระทรวงสุขภาพบ้านในบ้านเชียบในปอร์มินนี่ก็ช่วยทัวร์การโรคในตำนานสไลด์จูนบองประฟองได้ขณะได้บองประไฟจะบ้านคือบ้านตะดอกหลายเป็ดเป็นจานอย่างไรก็เป็นใต้ถือบ้านบัดกระไรหอยเลยจุดทราบกับบ้านบัดโดยที่นี่จังเตะต้องบ้านตีบ๊อบโอนจะทีมได้จงเป็นอย่างปอร์มินคาร์ลนี่สมัยมีสนามบอลทำได้ตรังมันมีเอาไว้จานเตะกรอนแต่จังจะรีบจูนตะดอกปกไม้บ๊อบโอนไอ้บ้านดังหนึ่งชีพจะปอร์มินตายปะปนไหนประสันบะมีเอาไว้บรรทายจงเป็นอย่างกะในน้ำมุ้ยหรือกะในเด็กยงกับปงแต่ซับไซนี่สมัยมีสนามบอลทำได้ตรังหนึ่งทัวร์การหลุมอัดก็โดยจะรีบจูนในดำนังตะดอกปกไม้บ๊อบโอนในบ้านดังหนึ่งชีพจีบต่อเตียนอย่างบ้านมีสนามมดเอาห้าสบายตรังกับสมอกุลหนึ่งสมกรบลี